ធម៌សម្រាប់សូត្រមន្តវេផត់ភូនតោទេវាសោលោសុគីចុះចាវិមានចូលមករសាយើងខ្ញុំគោរពប្រាណសូមបរិបោបានសុខសួរប្របីយើងខ្ញុំផ្ចិតផ្ចង់និមន្តព្រះសង្ឃបូជាទៀនថ្លៃថ្វាយទៅព្រះពុទ្ធព្រះធម៌ពិសីព្រះសង្ឃសោភាជាស្រ័យបុណ្យយើងសូមលាបាបកម្មពីពីព្រេងនីសូមសុខសប្បាយដោយបុណ្យបារមីឈ្នះអស់ទុក្ខសោកឈ្នះរោគឈ្នះភ័យឧបទ្រពចង្រៃវិនាសបាត់ទៅហោង